ទោះបីជាមានការពិភាក្សាវែកញែកគ្នាអស់រយៈពេលជាច្រើនខែកន្លងមកហើយដើម្បីអាចអនុម័តកញ្ចប់ថវិកាយុទ្ធាសម្រាប់ជួយគ្រប់គ្រងដល់ប្រទេសអ៊ុយក្រែនក្តីប៉ុន្តែរហូតមកដល់នាទីចុងក្រោយនេះទើបព្រឹទ្ធសភាជាតិអាមេរិកបានឈានទៅដល់ការព្រមព្រៀងគ្នាដើម្បីបញ្ចេញកញ្ចប់ថវិកាយុទ្ធាថ្មីមានទឹកប្រាក់សរុបប្រមាណជា$886,000,000កញ្ចប់ថវិកាដែលត្រូវបានអនុម័តកាលពីពេលថ្មីៗកន្លងមកនេះទទួលបានការគ្រប់គ្រងពីសំណាក់ប្រធានាធិបតីអាមេរិកលោក Joe Biden ផងដែរពីព្រោះថាក្នុងនោះមួយចំណែកក៏មានកញ្ចប់ជំនួយយោធាសម្រាប់ប្រទេសអ៊ុយក្រែនដែលគិតជាទឹកប្រាក់ប្រមាណជា$300,000,000ក្នុងមួយឆ្នាំនិងបន្តផ្តល់ជំនួយរហូតដល់ឆ្នាំ2027សមាជិកព្រឹទ្ធសភាដ៏សំខាន់លោក Scammer បានថ្លែងថាការអនុម័តកញ្ចប់ថវិកាសម្រាប់វិស័យការពារជាតិគឺជាកិច្ចការងារដ៏មានសារៈសំខាន់ជាងពេលណាទាំងអស់កញ្ចប់ថវិកាលើកនេះមិនត្រឹមតែអាចទប់ទល់នឹងរុស្ស៊ីឈរយ៉ាងរឹងមាំប្រឆាំងនឹងបកគមនីចិននោះទេវាថែមទាំងអាចធានាថាកិច្ចការពារជាតិរបស់អាមេរិកនៅតែស្ថិតក្នុងស្ថានភាពល្អគ្រប់ពេលវេលាក្រៅតែពីកញ្ចប់ថវិកាជំនួយសម្រាប់អ៊ុយក្រែនហើយនោះអាមេរិកនឹងប្រើប្រាស់ថវិកាទាំងនោះក្នុងការដំឡើងខែជូនយោធាទាំងអស់របស់ខ្លួនក្នុងអត្រាកំណើន 5.2% ផងដែរព្រមទាំងកញ្ចប់ថវិកាសម្រាប់ធ្វើទំនើបកម្មទៅលើបច្ចេកវិទ្យាសុភវុធទាំងផ្លូវទឹកផ្លូវគោកនិងផ្លូវអាកាស